គិតទៅតើជីវិតរបស់ខ្ញុំត្រូវនៅបែបនេះជារៀងរហូតមែនទេមិនអាចទេខ្ញុំត្រូវតែខំប្រឹងរកលុយឲ្យបានច្រើនបំផុតដែលអាចធ្វើទៅបានបន្ទាប់មកខ្ញុំត្រូវតែយកលុយទាំងអស់នោះត្រូវជួគេមកមើលថែខ្ញុំឲ្យគេមើលថែឲ្យបានល្អព្រោះពេលដែលយើងជួគេមកមើលថែយើងមានគ្នាច្បាស់ជាគេនេះមើលថែយើងជាមិនខានទេត្រូវតែជួគេមកមើលថែតែគិតទៅប្រាក់ខែគ្រូមិនមានច្រើនទេតិចតួចណាស់ចុះបើសិនជួគេមកមើលថែយើងទៅហើយយើងឲ្យប្រាក់ខែគេតិចតួចនោះប្រកាសជាគេធ្វើឲ្យយើងជាមិនខានទេអានោះវាកាន់តែពិបាកទៅទៀតហើយធ្វើអញ្ចេះក៏មិនបានធ្វើអញ្ចោះក៏មិនបានតើជីវិតគ្រូនិពន្ធរបស់ខ្ញុំនេះទៅជាបែបណាទៅវិញទៅតើស្រ័យទៅអ្នកបំរើសុំទឹកបន្តិចមកស្រែកទឹកណាមកសុំទឹកទៅឆ្លងមកណែផឹកទៅលោកចៅវាយណែមិនក៏ឯងធ្វើដាក់នេះដាក់ខ្ញុំបែបនេះខ្ញុំជាមនុស្សចាស់ជរាយល់ហើយខ្ញុំក៏ជាគ្រូដែរហើយយើងនេះក៏ជួឯងពេញថ្លៃដែរលុយប៉ុណ្ណឹងបំរើប៉ុណ្ណឹងល្មមហីចាំមកប៉ុណ្ណាទៀតហាតាកាចាស់នេះហាកាលពីក្មេងមិនខំប្រឹងសន្សំលុយទេខ្មើណាស់ណោះគួរក៏មិនបង្រៀនសំមកហើយណែមិនក៏ឯងធ្វើជាមួយយើងបែបនេះយើងជាមនុស្សគ្រូតែជាមនុស្សគុណធម៌ល្អបែបនេះណាឯងនេះគួរតែកោតសរសើរយើងទៅត្រូវណាបើសិនជាឯងធ្វើបែបនេះមនុស្សល្អក្នុងសង្គមនេះវាលែងមានអស់ហើយខ្ញុំមិនខ្វល់ឲ្យលើខ្ញុំមិនគ្រប់ខ្ញុំចង់មើលងាយយ៉ាងម៉េចក៏បានដែរបានមានគុណធម៌ខ្លាំងណាស់ឲ្យលើខ្ញុំចាមកណែបើឯងអត់មនុស្សអត់គុណធម៌បែបនេះណាយើងនិយាយមិនចូលជាមួយនឹងឯងទេយើងគ្មានពាក្យអីនិយាយមួយឯងទេនិយាយមិនចូលគ្នាក៏ហីទៅឲ្យលើខ្ញុំឲ្យគ្រប់មកខ្ញុំឈប់បំរើទៀតហើយនេះហើយជាលទ្ធផលដែលខ្ញុំគ្មានប្រពន្ធគ្មានកូនអ្នកដទៃគេធ្វើបាបយើងបែបហើយទោះបីជាយើងជួលលុយគេពេញថ្លៃក៏ដោយពួកគេគ្មានមនោសញ្ចេតនាជាមួយយើងទេនេះហើយជាជីវិតដែលនៅលើដល់ថ្លៃស្លាប់ជីវិតខ្ញុំអើយជីវិតគ្រូបង្រៀននិពន្ធអើយតើជីវិតខ្ញុំត្រូវបញ្ចប់ដោយបែបនេះមែនអត់បើសិនជាអញ្ចឹងមែនចប់ហើយចប់គ្រប់យ៉ាងគ្មានអីទីទេបើសិនជាគ្មានប្រពន្ធនោះជីវិតដែលគ្មានប្រពន្ធគឺវេទនាខ្លាំងណាស់ខ្ញុំមិនអាចទទួលយកបានទេជីវិតមួយនេះស្លាប់ហើយរឿងមិនទាន់កើតឡើងផងហ្នឹងមិនខលគ្រូបញ្ញាប្រមាចិត្តម៉េះតាមពិតទៅជីវិតមិនមែនស្មុគស្មាញបែបនោះទេមកពីមនុស្សយើងគិតឲ្យវាស្មុគស្មាញដូច្នេះហើយបានជាគេនិយាយថាអ្វីដែលមនុស្សជៀសវាងគឺមាន3 1កុំស្ដាយអតីតកាល2កុំពិបាកចិត្តពីព្រឹត្តិការណ៍នៅអនាគតទុកមុន3មនុស្សត្រូវរស់នៅជាមួយបច្ចុប្បន្នដោះស្រាយរឿងបច្ចុប្បន្នឲ្យល្អប្រសើរទៅបានមែនហើយយើងត្រូវតែដោះស្រាយបញ្ហានៅចំពោះមុខសិនយើងត្រូវតែខំប្រឹងរកសង្សារឲ្យបានសិនចាំយើងរកមិនបានចាំយើងចោះចាញ់នៅពេលនេះគ្មានអ្វីថាត្រូវអស់សង្កត់ទេបើសិនយើងរកមិនបានត្រូវតែប្រឹងស្រាវជ្រាវរកឲ្យបានទើបត្រូវយើងដាក់ងារសារលំហាត់មួយនេះដើម្បីដោះស្រាយបញ្ហាជីវិតរបស់ខ្ញុំ
ហើយនៅពេលដែលយើងដោះស្រាយហើយចាំយើងគិតរឿងដទៃផ្សេងទៀតបានល្អយើងត្រូវតែដាក់ងារសារលំហាត់មួយនេះលំហាត់ដែលពិបាកបំផុតសម្រាប់ជីវិតរបស់ខ្ញុំអ្នកគ្រូទៅចេញមកពីណាណាខ្ញុំចេញមកពីនោះហើយអ្នកគ្រូឃើញខ្ញុំដូចឃើញខ្មោចហ្នឹងអ្នកគ្រូអ្នកគ្រូខ្ញុំចង់និយាយជាមួយអ្នកគ្រូខ្លះហើយខ្ញុំគិតថាអ្នកគ្រូដូចជារត់គេចមុខពីខ្ញុំយ៉ាងម៉េចមិនដឹងទេតែខ្ញុំសុំថាអ្នកគ្រូកុំភ័យអីណាខ្ញុំអត់បានធ្វើអីអ្នកគ្រូហើយក៏មានបំណងអាក្រក់អីដែរហើយកុំយល់ច្រឡំអីហើយកុំភ័យណាលោកគ្រូមានរឿងអីឆាប់និយាយមកមិនភ័យយ៉ាងម៉េចបើធ្វើអីចំបាច់អញ្ចឹងណាហើយខ្ញុំយល់ដល់ដល់នេះผมស្ដាប់តាមលោកទៅចុះលោកគ្រូមានរឿងអីឆាប់និយាយមកខ្ញុំអត់មានពេលច្រើនទេបាទគឺខ្ញុំមានរឿងមែនគឺខ្ញុំចង់សុំទោសអ្នកគ្រូពីរឿងពីថ្ងៃមុនហ្នឹងដែលខ្ញុំធ្វើបែបនេះដាក់អ្នកគ្រូហើយធ្វើឲ្យអ្នកគ្រូភ័យហើយកុំភ័យហើយកុំខ្លាចខ្ញុំអីការប៉ັດទៅរឿងហ្នឹងគឺវាបែបនេះទេខ្ញុំសុំទោសម្ដងទៀតគឺដោយសារតែអ្នកគ្រូជាមនុស្សម្នាក់គត់ដែលហ៊ាននិយាយជាមួយនឹងខ្ញុំអញ្ចឹងហើយទឹកខ្ញុំដាច់ចិត្តសុំអ្នកគ្រូធ្វើជាសង្សារតែម្ដងទៅអបគណិតនេះពិតជាឈួតមែនគ្រាន់តែនិយាយហោសហ៊ានសុំស្រឡាញ់គេខ្ញុំពិតជាមានមន្តស្នេហ៍ដល់ថ្នាក់ហ្នឹងមែនណាបាទដោយសារតែក្នុងសាលានេះអត់មានអ្នកហ៊ាននិយាយមួយខ្ញុំទេមានតែអ្នកគ្រូម្នាក់គត់ដែលហ៊ាននិយាយមួយខ្ញុំអញ្ចឹងហើយទឹកខ្ញុំហ៊ានសុំអ្នកគ្រូធ្វើជាសង្សារតែសង្សារខ្លាំងខ្លាយទេសង្សារខ្លាំងខ្លាយបាទមិនក៏អ្នកគ្រូឮពាក្យនឹងហើយដូចជាភ្ញាក់ផ្អើលយ៉ាងហ្នឹងគឺសង្សារខ្លាំងខ្លាយគឺមានន័យថាអញ្ចេះទេអ្នកគ្រូខ្ញុំចាញ់ខ្ញុំបញ្យល់ប្រាប់មានន័យថាដូចជាឥឡូវចេះឧបមាថាគណិតវិទ្យា x y វាតែងនៅចិត្តគ្នាវាប្រៀបដូចជាមនុស្សប្រុសហើយមនុស្សស្រីតែងតែទៅណាជាមួយគ្នាដូចជាគូសង្សារនឹងគ្នាអញ្ចឹងដោយសារខ្ញុំទៅជាមួយនឹងមិត្តភ័ក្តិរបស់ខ្ញុំហើយខ្ញុំមិនមានសង្សារទៅជាមួយអញ្ចឹងហើយខ្ញុំវាបាក់មុខជាមួយមិត្តភ័ក្តិរបស់ខ្ញុំដោយសារអញ្ចេះហើយបាទខ្ញុំសុំអ្នកគ្រូធ្វើជាសង្សារតែម្ដងទៅកុំឲ្យមិត្តភ័ក្តិរបស់ខ្ញុំថាលោកគ្រូកណិតនេះរកសង្សារមិនបានអញ្ចឹងហើយទើបខ្ញុំសុំអ្នកគ្រូធ្វើជាសង្សារទៅតែធ្វើជាសង្សារខ្លាំងខ្លាយនេះមិនមែនជាខ្លាំងខ្លាយទេតែពិតប្រាកដតែរយៈពេលខ្លីតាមពិតចឹងសោះបាទខ្ញុំស្មានតើលោកគ្រូរកចិត្តបានមកជួបភ្លាមសុំធ្វើសង្សារភ្លាមតែខ្ញុំថាបើធ្វើបែបហ្នឹងគឺសង្សារខ្លាំងខ្លាយទេបាទខ្ញុំក៏យល់ការពិតអញ្ចឹងដែរតែត្រឹមតែរយៈពេលខ្លីទេអ្នកគ្រូដូចនិយាយត្រង់ពេកដែរតែឥឡូវអ្នកគ្រូគិតយ៉ាងម៉េចដែរខ្ញុំចង់ដឹងព័ត៌មានឥឡូវនេះព្រោះខ្ញុំសល់ពេលតែ1នាទីទៀតទេខ្ញុំត្រូវបង្រៀនសិស្សខ្ញុំអញ្ចឹងខ្ញុំប្រញាប់ទៅបង្រៀនសិស្សហើយអញ្ចឹងចាំដាក់ខ្មោចខ្ញុំលាសិនហើយចាំជួយប្រាប់ចំណោយខ្ញុំផងខ្ញុំទៅសិនហើយលោកគ្រូជិបសិនលោកគ្រូពិតជាមនុស្សឡៃមែននៅក្នុងថ្នាក់រៀនម៉ោងគណិតគឺជាបន្ទប់គេងដែលមានក្តីសុខបំផុតរបស់សិស្សមួយចំនួនគ្រាន់តែឃើញលេខលើក្តារខៀនទន់ភ្នែកឯងបូកផ្សំជាមួយនឹងសំឡេងលោកគ្រូពន្យល់ល្វើយចូលពីតិចខាងឆ្វេងចេញទៅជាខាងស្ដាំពិតជាគេងលក់ស្រួលណាក្តីសុខពេលរៀនប៉ុន្តែពេលប្រឡងទើបដឹងត្រាំលំហាត់នេះស្រួលណាស់បើមិនធ្វើមិនចេញទៀតរៀនមួយឆ្នាំទៀតទៅបើអញ្ចឹងអ្នកទាំងអស់គ្នាយកចិត្តទុកដាក់ស្ដាប់កុំខ្ជិលពេកលោកគ្រូខ្ញុំសុំសួរមួយលោកគ្រូមិនគណិតជាបបាមែនលោកគ្រូហើយយើងហ៊ានវាធ្វើអីទៅបើយើងហួរនៅរាល់ថ្ងៃហ្នឹងដូចជាអត់ប្រើវាផងណាលោកគ្រូដូចជាអាខ្សែកោងឲ្យលឹមមីដល់លោកគ្រូយើងហ៊ានវាធ្វើអីទៅខ្ញុំគិតថាជាងចេះតែបុកដកបានហើយលោកគ្រូ
anh đi lan tờ lớn mở hay mơ chung bên khuôn là bỏ anh mở chung bên khuôn anh ở kia đi sắt tại căn tranh pi cái đó bị chia tiền ọ cựu đăng tha nét tạo ọt nia bàn trôi chất đến cái đó bị chia thì bàn tài cái đó bị chia cứ sầm khăn chấm buộc ôn khẳng nè một bị chia cầm nật cứ sầm khăn khẳng nè à vậy cướp giang cao tranh pi cái đó bị chia tiền ọ លោកគ្រូខ្ញុំរៀនដូរតន្ត្រីមានកណ្ដាត់ឬអត់ đâu tận trời thằng một thằng có trời căng cái đó bị chia đây tôi chỉ nép ônแต่ออกเนี่ยนี่trời trăng nè trời đến thằng cái đó bị chia nó chia bị xe cứ chừng năm bảo lon này anh bảo sân chỉ ônแต่ออกเนี่ยbảo lonมันจบดีkíchมันพอปีโมไปchiaกันได้ไปchiaนี่ตีจังหาtrời đến mà chăm tiệt thao ហើយលោកគ្រូ លោកគ្រូខ្ញុំស្នំពរឲ្យលោកគ្រូបើកបរិញ្ញាបត្របន្ថែម គ្រូមិនបានរៀនទេរកអ្នកផ្សេងទៅតែរៀនគ្រូគឺមិនបានបើកទេរៀននៅក្នុងឋានៈនេះបើសិនជាអ្នកទាំងអស់គ្នាយកទៅស្ដាប់គឺរៀនមិនអស់ទេណាដល់មកហើយគ្រូចាញ់សិនហើយ ជុំមិនបានបន្ទុសិស្សកន្លះថ្នាក់បានសូនហើយកន្លះថ្នាក់ទៀតបានស្ទើរតែពេញអញ្ចឹងហើយគ្រូគណិតនឹងបរៀនសិស្សរបៀបម៉េចហ្នឹងអត់មានអាណិតសិស្សខំទៅសេឲ្យថ្លៃទឹកបិច10បន្ទុអីសោះបើខ្ញុំវិញឲ្យបន្ទុ10អីខ្លះដែរនេះ mà vậy nè khổ cát ấy nắng mấy đừng anh men nè គ្រូមកចំពេលល្អហើយខ្ញុំកំពុងតែឆ្ងល់គ្រូគណិតមិនមកឲ្យបន្ទុសិស្សសូនគ្រប់គ្នាអញ្ចឹង how do I know ba nè khổ chăng đó mấy công phẩm từ xưa luôn ai ngờ nhóm mà mình chỉ một phe sna mùi là khổ là pôn này nâng ấy tai cất tơ chăng đài quát không bền sừng ấy sao ha cô na tập ba tụ pênh pênh hát ấy bản xô làng là thế nào chắc đâu សូមគាត់ថាចឹងល្អហើយសិស្សថ្នាក់ខ្ញុំបានបន្ទុកជាប់តែ5នាក់ឯងហើយសិស្សសម័យនេះខ្សោយគណិតដែរហើយបើតាមខ្ញុំដឹងសិស្សថ្នាក់គាត់បកកែណា ពិតមែនហ៎ពិតជាចម្លែកណា ពិតមែនហើយសិស្សថ្នាក់គាត់គឺបែបហ្នឹងខ្លាំងដាច់ខ្សោយដាច់បើស្រឡាញ់វិញស្រឡាញ់ងាប់ចោលប៉ុន្តែបើសោកវិញអញនិយាយឯងតែខ្ញុំមកដែរឃើញសិស្សណាស្រឡាញ់គាត់នេះសិស្សស្អប់គាត់ហើយចូលចិត្តធ្វើបាបគាត់ទៀតហើយឮថា lúc khổ rốn anh ấy chỉ đang kia tiết đấy គ្រូខ្ញុំនិយាយការពិតទេ មែនហើយលោកគ្រូសិស្សធ្វើបាបគាត់មិនខ្លះ ឲ្យតែគ្រូចង់ដឹងខ្ញុំប្រាប់បានគ្រប់យ៉ាងគឺគេធ្វើបាបគាត់មើលវាធ្វើនេះច្បាស់ណាស់ច្បាស់ជាស្នាដៃអាកូនសិស្សកំហុយអស់ហ្នឹងហើយអើយប៉ាត់ជាចាប់មែនសុកមកលេងរឿងឈួតឈួតបែបនេះកុំគិតថាលោកគ្រូខ្លាចធ្វើបែបហ្នឹងស្មាគ្រូខ្លាចចាំមើលតើវាធ្វើស្អីទៀតចាប់មែនអាកូនសិស្សអស់នេះ chôm anh ấy lên chốt thông không một thu không chàoទៀត nó sao mà nó tông tí ôi anh chỉ tập tiết của bạn đấy nè thứ bẹp ní cùng kết thả dưỡng khai cả son đó bỏ sân thì thua chỉ cru còn tập bắn nắng
ខ្លាចសើមិនបាច់ធ្វើគ្រូទេហើយចាំមើលតាពូវាធ្វើស្អីទៀតចង់ដឹងណាគួរចាំមើលហ្មងឆ្ងល់ដែរអាកូនសិស្សនេះបើសិនវាខំប្រឹងរៀនដឹងវាចេះប្រព័ន្ធណាទេមិនមែនរៀនរាល់ថ្ងៃបានតែបន្ទុក0 0 0 0 0ឲ្យតែមកកណិតហើយខ្ជិលរៀនមែនអាបកែណាចំណាប់ណាធ្វើបាបគ្រូហ្នឹងហើយធ្វើម៉េចបានស៊ីទៅផ្ទះទៅឥឡូវមើលស្អី អត់មានធ្វើអីទេលោកគ្រូខ្ញុំកំពុងតែរៀបចំទៅផ្ទះវិញ ឯងលុយបទូកងឡានគ្រូកណិតមែនអត់ អត់ទេលោកគ្រូអត់ទេ បើចឹងល្អហើយតែលោកគ្រូកណិតក៏ពុទ្ធតែសងស័យឯងហើយបើយើងនឹងថាឯងលុយបទូកងឡានគ្រូកណិតលើក្រោយយើងនឹងហើយនឹងយើងចាប់ឯង បាទលោកគ្រូអញ្ចឹងខ្ញុំសុំលាទៅមុនណាលោកគ្រូ គ្រូកណិតអើយអាណិតលោកគ្រូណាសំណាងឲ្យតែខ្ញុំគ្មានសិស្សស្អប់លោកគ្រូមានស្ត្រីច្រើនជាប់ខ្លួនវាមិនល្អទេគ្រូកណិតអើយល្មមកែខ្លួនណា ហើយដល់ម្លឹងផងអើយបើសិនជាខ្ញុំវិញមិនព្រៀនឲ្យសិស្សគុំអញ្ចឹងទេព្រៀនតាមតាណាទៅអ្នកគ្រូមានរឿងសាហាវជាងនឹងទៀតហ៎នេះនិយាយតមកអាចរឿងសាហាវហ៎ អ្នកគ្រូកុំនំខ្ញុំហ៎ ហើយឈុំនិយាយនិយាយអស់មកអារឿងសាហាវដែលគេនិយាយតគ្នាពេញសាលាហ្មង រឿងសាហាវមិនទៅលោកគ្រូ អូយសាយតាំងពីជំនាន់អាផ្លយអាផ្លយនោះគឺកំពូលសោះហើយអាផ្លយនោះ ចាផ្លយនឹងធ្វើបាប់គ្រូកណិតមិន ណែនិយាយម្ដងហ៎បាក់និយាយផឹកអីទេពូយើងដូចជាគ្នាហ្នឹងទៅនិយាយ Alright និយាយក៏បានដែរតែអ្នកគ្រូស្ដាប់ឲ្យច្បាស់ហាពួកខ្ញុំមិននិយាយដើមគេរឿងទាំងអស់ហ្នឹងគឺសិតជារឿងពិតអត់មានបលឹកទេ អត់អីទេអ្នកគ្រូនិយាយមកខ្ញុំអត់ថាអីទេ គឺ ផ្លយគ្មានណាខ្វល់ជាមួយនឹងវារៀនចេះក៏អត់ទៅកុំឲ្យតែវាមករើយើងព្រោះវានឹងគឺជាក្បាច់គំនូនៅក្នុងសាលានេះ មកធ្វើអី មិនបានគ្រូឲ្យខ្ញុំសូត្រលោកគ្រូដឹងថាខ្ញុំខ្មាស់គេអត់លោកគ្រូមកបរិញ្ញានឹងអត់ស្គាល់ខ្ញុំជាណាគេហើយមានខ្លាចខ្ញុំទេ គ្រូដឹងថាឯងគឺជាសិស្សប្រឡងធ្លាក់បាក់ដប់3ឆ្នាំគ្មានគ្រូណាបដៅឲ្យបានទេហេតុនេះហើយទើបឯងនេះប្រឡងធ្លាក់រហូតដល់3ឆ្នាំ ចុះបើដឹងអញ្ចឹងហើយមិនបានឲ្យនឹងឲ្យពងមាន់ខ្ញុំ បើសិនជាធ្វើត្រូវលោកគ្រូឲ្យបន្ទុកពេញឯងមិនឲ្យពងមាន់ទេ ឥឡូវខ្ញុំសួរថាកែបន្ទុកឲ្យខ្ញុំអត់ខ្ញុំអត់យកទេពងមាន់ហ្នឹង អត់គឺអត់ហើយ អត់អីទេគ្រូខ្ញុំលាសិនហើយតែខ្ញុំចង់ប្រាប់គ្រូឯងថាត្រូវប្រយ័ត្នខ្លួនផង ទៅអ្នកណាហៅឯងមកកំពុងតែស្រេះកែលំហាត់ផងស្មានតែយើងខ្លាចធ្វើលំហាត់បានស្រួលហើយមកកម្រៀងលោកគ្រូទៀតកុំស្មានថាយើងខ្លាចពិតជាសិស្សកម្រុកមែនលំហាត់ប៉ុនចៃសោះតើធ្វើមិនចាញ់ដែររាល់ថ្ងៃនេះមករៀនមិនដឹងថាបើកភ្នែកមើលឬក៏អត់ទេគ្រាន់តែចម្លងប្រធានលំហាត់ប៉ុណ្ណឹងក៏ខុសដែរហើយខ្ញុំអើយខ្ញុំងាប់ជាមិនខានទេ អ
mấy cái con lan óc tròn chứ đi mà đắng chia con sơ cầm hội nam bọc thua đi rồi cầm oi những đắng là son chăm ơi thằng này còi đặt camera tam nam mặt đó anh ấy bị hin lên đo tẹm bóng Lục Khù bông chăm mấy cái nữa cứ lúc khủ của họ mà tôi đốt chi cho sả lan nữa của lan là khủ thu con lan mà đăng chi ở chẳng lấy ná để thu con lan cứ hai chị sao cầm hôi là bao được khủ nữa ngay nâng ấy mà vì Lục Khù bà cài cái xôn phê còn mòn cái lằng pênh ten nó bạn cái thứ ba Lục Khù nữa đi anh như vậy đôi chị anh nhận phơi những ngập thôi ê nhom nè tao thư hưởng chân Khù lỡ nhom tơ sả lan này tao Lục Khù tơ mười nhom mòn tơ hay bởi nhom phơi hưởng chân men nhom men mà đắc Lục Khù tơ sả lan chân tê Lục Khù tơ mười nhom mòn tơ Lục Khù cùng play chết hai Lục Khù mình ai ở vót tầm miền bàn tê chẳng gặp bạn đó bộ chất đom màu hay chẳng Lục Khù xong tơ thì mũi mình tay cùng bảo lương pế chứ ui mau Lục Khù con tơ mà phay đi nhung tận nia sẽ bắt tập hiệp chun Lục Khù mau những sắp tới tụi mày chứ mà lạng lên đó Khù cùng phay anh đi mà thôi đi con tơ mà phay bạn ấy khét là Khù ngọt rồi thầy năngมันมาไพ่Khù nơi xem đằng tập phay hay là chơi tơ Lục Khù xong cho năng cho tao năm còn đò sả la phong cho năng hôi Lục Khù xong cho tao năng ấy cho năng nghe Khù năng ấy xuống luôn đấy Khù Floyd hãy thứ bạn Khù mấy hả Floyd mauพี่Khùเอายำโซนประตูแต่เฮียนเอายำโซนเด็ดเวทนี้จะนั่งเตียนครั้งเอายำโซนเด็ดFloyd hãy chậm mơ hãy đừng bỏ lỏng mà tu xôn mà chỉ vứt ai phân ơi ai xôn ai chuột sao cầm rúa โซนទៅនៅនឹងឯ Khù លេងដីនឹងខ្ញុំលាសិនឯ Khù កុំរីបន្ទុក ơi Floyd là Khù ở hai Floyd hãy chậm mơ mà tu ai xôn đo côn to chơi ai chậm mơ tới sao chuột sao chuột Khù nào máu ấy thằng gọi chất đó là Đái quạt mau bìm đái chọc bóng chấm mới ta tí tí ra quạt mau ấy មែនហ្នឹងព្រៃដែលហាសនាមគ្រូកណិតហើយមែនទោះបីជាមានភ្លៀងបាក់ទឹកបាក់ដីឈឺព្យុះស្រំយ៉ាងណាក៏ដោយក៏គ្រូនៅតែមកបរៀនណាវើយ ngày nâng 700 hiến này Khù ớt mau ấy tỏ nhường nâng bên đá đây vì mình đang mong phơi được cú ta bật miếng phấn này Mẹ này nhưng phân hỏa ta tí tí ra quạt bao ấy មែនតា hơi ta cái nhầm tha ọt cứ ọt 200 tờ mơ tư Floyd hãy chậm mơ ai xôn mà chỉ vứt để chậm mơ Lục Khù ấy kia nó cú sói nha cú lục cú lại kia đâu sói á lục cú sói là cú lại kia là cú ơi giờ hai đó thằng nạn nâng hay apply nâng ở lời tên nào bà đây ôi rừng dù ơi tăng 4 năm muốn rồi cái này apply được thay ta nè và ta chỉ nói đấy ở bên này là hai đồ apply ấy nè đồ tham min cái đồ được khai này tên địa đã bới chui lại ở đây chẳng Lục Khù rốn bên tật chất chui Lục Khù cần nất đó nó bạn mẹ này cứ xem đây ngay chúng taតែជួយការពារអ្នកគ្រប់គ្នាទាំងអស់មិនថាគ្រូគណិតគ្រូស្អីទេហើយអ្នកគ្រូក៏អញ្ចឹងដែរមិនបាច់ភ័យខ្លាចទេខ្ញុំតាមការពារអ្នកគ្រូគ្រប់ពេលវេលា ចាអរគុណលោកគ្រូ អ្នកគ្រូខ្មែររបស់ខ្ញុំចាំមើលខ្ញុំនឹងតាមអ្នកគ្រូឲ្យបាន មិនបានចាក់គួររួមផងចាចាខ្ញុំសោះចឹងណា
ណាក៏និយាយដែរថាគ្រូកណាសោះជាមួយនឹងគ្រូភាសាដូចជាខ្ញុំនេះ ចាំបងប្អូនទាំងអស់គ្នាអាចសម្រាប់ប៉ុណ្្នឹងបានហើយកុំភ្លេចកត់មេរៀនគ្រប់គ្នាផងលឺអត់ បានទេគ្រូ ជួយបាន យ៉ាលោកគ្រូអេលោកគ្រូកណិតឲ្យនឹងអ្នកគ្រូកំពុងតែ ណែពួកគាត់ទាំងពីរនាក់អត់មានត្រូវជាស្អីជាមួយគ្នាទេគាត់គ្រាន់តែជាមិត្តរួមការងារតា ហើយចុះមេរនីឯងក៏ហួងឲ្យលោកគ្រូកណិតម៉េចទោះបីជាពួកគាត់ទាំងពីរនាក់ត្រូវជាស្អីនឹងគ្នាក៏ដោយក៏អត់មានអីពាក់ព័ន្ធជាមួយនឹងសិស្សដូចពួកយើងដែរ ហេមិនថាមិនពាក់ព័ន្ធគ្រាន់តែនេះហ្នឹងមិនក្រាស់លោក ឯងនិយាយឈ្មោះស្អីហ្នឹងមិនមកស្អីមកឯង លោកគ្រូកណិតណាអត់ដែរវត្តមានទេចុះបើសិនជាពេលគាត់រៀបការគាត់ឈប់អត់ណចង់ដឹងដល់ហើយ មែនតាចាំមើលចង់ឲ្យលោកគ្រូកណិតគាត់ចាប់រៀបការណាអាងគាត់បានឈប់ខ្លះកុំឲ្យគាត់មកព្រៀនរហូតពេកទេអូយឡើងខ្ជិល ឥឡូវអញ្ចេះយើងបន់ឲ្យលោកគ្រូកណិតឆាប់មានសង្សារទៅឲ្យលោកគ្រូកណិតស្រឡាញ់អ្នកគ្រូខ្មែរយើងទៅហើយនៅពេលនោះយើងបានឈប់ទួនយើងបានឈប់ទៅគ្រូកណិតយើងបានឈប់ទៅគ្រូខ្មែរនេះអូយបាននេះពួកឯងឡាប់អីឆ្នាំហ្នឹងឆ្នាំប្រឡងណា សម្រាប់គេថាចេះពេលដែលលោកគ្រូកណិតមានសង្សារដល់ពេលថ្ងៃដែលគាត់ទៅដល់ប្រពន្ធណាគាត់ឈប់ម្ដងឃើញអត់ឲ្យពេលដែលគាត់គាត់ឈប់ម្ដងទៀតហើយដល់ពេលគាត់ក្រែបទឹកខ្មុំគាត់ឈប់ម្ដងទៀតហើយពេលដែលប្រពន្ធគាត់សម្រាកូនណាគាត់ឈប់ម្ដងទៀតឃើញអត់ពីណាអញឃើញអត់គាត់ឈប់បានច្រើនហើយครับឃើញអត់ពួកឯងឈួតមែនទេ បងគេអត់ឈប់ លោកគ្រូទៅខាងជំនាន់ លោកគ្រូមានការអីមិនក៏មិនខលឬក៏ message មកលោកគ្រូថាអត់ថ្នាក់អញ្ចឹងក៏សាកយល់ច្រឡំណា ខ្ញុំគិតថាគួរតែជៀសវាងប្រើទូរស័ព្ទបើកុំប្រើគឺល្អបងព្រោះខ្ញុំអត់ចូលចិត្តប្រើទូរស័ព្ទទេ ហេតុផលលោកគ្រូពិតជាចម្លែកណា យ៉ាងម៉េច លោកគ្រូថាខ្ញុំមិនមានការអី តែហាមកមានការមើលសួរខ្ញុំចង់សួរអ្នកគ្រូថាការនិយាយគ្នានេះសម្រាប់ចិត្តយ៉ាងណាហើយអ្វីដែលខ្ញុំស្នើសុំនេះព្រោះខ្ញុំចង់ដឹងទៅពេលនេះ អី រឿងហ្នឹងខ្ញុំបានគិតរួចហើយខ្ញុំព្រមជួយលោកគ្រូចាស់តែលោកគ្រូក៏ត្រូវជួយខ្ញុំវិញដែរគ្រូគិតមិនដែរ បានតែខ្ញុំអរគុណអ្នកគ្រូសិនតែព្រមជួយខ្ញុំតែអ្នកគ្រូចង់ឲ្យខ្ញុំជួយអ្វីខ្ញុំនឹងជួយវិញកុំបារម្ភអី អីគេតែប៉ុណ្្នឹងទេខំជួយអីអត់មានសម្ដែងអារម្មណ៍រំភើបរីករាយអីទេខ្ញុំគិតថាគួរត្រេកអរខ្លាំងជាងនេះអូខេខ្ញុំចង់ឲ្យលោកគ្រូបរៀនកូនសិស្សថ្នាក់ខ្ញុំបន្ថែមមកព្រោះពួកគេខ្សោយកណិតណាខែហ្នឹងប្រឡងធ្លាក់ឡើងចង់កន្លះថ្នាក់ ហើយសិស្សថ្នាក់អ្នកគ្រូនេះពិតជារីកអន់មែនខ្ញុំនិយាយខំមែនទេបានតែខ្ញុំនេះមិនបង្រៀនគួរយកលុយកូនសិស្សទេ ខ្ញុំមានឲ្យលោកគ្រូបរៀនយកលុយពីសិស្សណាខ្ញុំឲ្យលោកគ្រូបរៀន free ហ៎លើលោកនេះគ្មានគ្រូកណិតណាបង្រៀន free នោះទេ អូខេចឹងក៏បានខ្ញុំក៏អត់យល់ព្រមណាព្រោះក៏អត់មានគ្រូខ្មែរ free ដែរ បានខ្ញុំបង្រៀនដើម្បីអ្នកគ្រូចោះខ្ញុំប្រាប់បង្រៀន ចាំបានរួចគ្នា ឱកាសហើយខ្ញុំលាសិនហើយបាយបាយ ចាបើឱកាសហើយសូមអញ្ជើញមិនក៏ប៉ាក់នៅចិត្តដល់ចាញ់មុនខ្ញុំហ៎ថាមកតែគេចង់និយាយហៅណាស់អញ្ចឹង ពីជើងវាឡើងដល់សងមកដូចដៃឆក់តាក់បេះដូងខ្ញុំប្រ
Ba là khổ cho lấy là khổ. Nú mau bị ai đi, cô smart là crew mình đăng đã. À lên che cho. Ai tới ta chầm ló mê đến để bạn làm chọn. Ai đừng vô lời. Khổ cho ba mình tí thôi. Nè crew thưa ca hỏi nhom. Chẳng ro ca chầm nay từng ó. Cứ nhom chỉ nè tranh từng ó. Nè crew tron tè. Chầm nay tại luôn tới ba đây. ចំណាយខ្លួន Yeah. ឡានចាស់បែបនេះបើមិនខូចទឹកចម្លែកលោកគ្រូនេះពិតជាអភិរក្សនិយមមែនឡានចាស់ទូរស័ព្ទចាស់មនុស្សចាស់ មិនដូចសោយគេចឹង ឡាននេះវាចាស់មែនវាកញ្ចាស់តែម្ដងតែខ្ញុំនៅតែស្រឡាញ់ លោកគ្រូកណិតមែន នេះអាផ្លយមែននេះអីលោកគ្រូខ្ញុំពិតជាបានជួបលោកគ្រូមែនខ្ញុំមិននឹកស្មានទេគ្រូ